សួស្តីប្រិយមិត្តទាំងឡាយជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំប្រកាសអាត្មាសូមបង្វែកខ្សែចក្រគូរបស់ប្រិយមិត្តយើងទាំងអស់ទូទៅតាសនានៅវត្តអារាមព្រះពុទ្ធសាសនាយើងមួយដែលស្ថិតនៅក្នុងទឹកដីនៃស្រុកកំពង់ស្ពាន ក្នុងវត្តចំបឹងនៅចំពោះមុខរបស់ខ្ញុំប្រកាសអាត្មានេះគឺជាខ្លងទ្វារជួរតូកាន់វត្តភូបរមរងសីរបស់ផងយើងខ្លងទ្វារនេះគឺមានការកសាងរចនាបថបែបវិមានឯករាជ្យរបស់ប្រជាណាចក្រកម្ពុជាហើយតាំងសាងខាងនេះគឺមានបង្គោលធំ ព្រះពុទ្ធសាសនាវត្តអារាមគឺជាទីកន្លែងមរតកខឿនព្រះពុទ្ធសាសនារបស់ផងយើងហើយវត្តអារាមខ្មែរនៅក្នុងដែនដីកម្ពុជាក្រោមយើងទាំងអស់បច្ចុប្បន្នគឺមានជាង400វត្តនេះសុទ្ធតែជាបានកសាងឧទ្ទិសចំពោះព្រះពុទ្ធសាសនាជាមរតកជាខ្លាំងសម្រាប់ដាក់ទុកនៅវប្បធម៌ របស់ជាតិខ្មែរអញ្ចឹងយើងចូលទៅកាន់ខាងក្នុងវត្តទាំងអស់គ្នាដើម្បីយើងទស្សនានៅការរៀបចំរចនាវត្តសាលាប្រវៀរបស់បុព្វបុរសយើងដែលបានកសាងវត្តអារាមតាំងពីសម័យ ដែលឡងរហូតមកដល់យើងបច្ចុប្បន្ននេះសូមជឿទាំងអស់គ្នានៅក្នុងចំពោះមុខយើងនេះគឺជាប្រវៀរដែលជាបេះដូងរបស់វត្តអារាមខ្មែរប្រវៀរនៃវត្តពោធិ៍វិរមរងសីរបស់ផងយើងគឺកសាងបែបប្រាសាទមានរចនាបថតាមបែបប្រាសាទទេវីវិនិច្ឆ័យនៃព្រះបរមរាជវាំងនៃប្រជានិចកម្ពុជា យើងសម្លឹងមើលទៅកំពូលកបោះរដំរដែតឡើងទៅលើគឺជាតំណាងដល់ភាពរីចម្រើនឥតឈប់ឈររបស់វិស័យព្រះពុទ្ធសាសនានិងគេមរតកវប្បធម៌របស់ជាតិខ្មែរនៅខាងឆ្វេងដៃរបស់យើងនេះគឺជាបន្ទប់រៀន ហើយនឹងបណ្ណាល័យសម្រាប់វត្តសម្ជាផងដែរវត្តពោធិ៍វិរមរងសីរបស់ផងយើងគឺជារៀងរាល់ឆ្នាំបានបើកថ្នាក់ពុទ្ធិកមជ្ឈិមសាសាបឋមភូមិឆ្នាំទី4ហើយនៅចំពោះមុខយើងនេះគឺជាសាលាមួយដ៏ធំដែលទើបនឹងបានកសាងឡើងចាប់តាំងអំពីឆ្នាំ 2019រហូតមកដល់ពេលនេះគឺអស់រយៈកាល 3 ឆ្នាំហើយគឺឆ្នាំ 2021 នេះហើយការកសាងនេះយើងសម្លឹងមើលទៅឃើញថាបានសម្រេចប្រហែលជាពី 60 ទៅដល់ 70% ទៅហើយយើងមើលពីលើចុះដល់ក្រោមគឺនៅដំបូលខាងលើគឺប្រក់ដោយក្បឿងហើយមានរំលេចរចនាជាក្បាច់ចម្លាក់ ផ្សេងៗគួរជាទីមនោរម្យដែលជាការបំផាកនៅព្រលឹងជាតិខ្មែរសម្បីតែបរទេសឬក៏ជនជាតិដទៃក្រៅពីជាតិខ្មែរគឺជាជើងចូលមកដល់វត្តអារាមគេអាចសម្លឹងមើលឃើញនៅក្បាច់រចនានេះគេអាចស្គាល់បានថានេះហើយគឺជាអត្តសញ្ញាណជាតិរបស់ខ្មែរយើងជាងបណ្ដារាល់វត្តអារាមទាំងអស់ទោះបីតិចឬច្រើនក៏តែងតែបន្ទុំរំលឹក
ដែលបានរៀបចំនៅក្បាច់ចម្លាក់ដើម្បីជាការបញ្ចុះនៅដួងព្រលឹងរបស់ជាតិសូមបងប្អូនញាតិញោមយើងចូលទៅមើលទាំងអស់គ្នានៅការកសាងរបស់វត្តពោធិ៍ព្រំរងសេរបស់បងយើងគឺការកសាងសាលាដ៏ធំនេះឯង ថ្ងៃនេះយើងនឹងមកជួបជាងចម្លាក់របស់ខ្មែរកម្មជាក្រុមរបស់យើងមួយរូបដែលកំពុងតែមានទេពកោសលដល់ប៉ុនប្រសពគាត់បានកំពុងតែឆ្លាក់នៅរូបសំណាករបស់សត្វគ្រុឌដែលជារូបសំណាកមួយដែលយើងមានប្រកាសធ្លាប់តែអាននៅក្នុងអក្សរសិល្ប៍តាមបែបព្រហ្មញ្ញសាសនាគឺរឿងរាមកេរ្តិ៍ ហើយសត្វគ្រុឌនេះក៏ជាប្រភេទសត្វមួយដែលមានរឿងសំណាច់ច្រើនណាអញ្ចឹងទៅខ្មែរយើងយកមកជាសិល្បៈសម្រាប់ឆ្លាក់ចម្លាក់ដាក់ទៅតាមចម្រៀងប្រវៀដាក់ទៅតាមចម្រៀងនៃគាត់សាលាហើយដាក់ទៅតាមចម្រៀងប្រាសាទណាដតីៗទៀតដែលយើងបានឃើញប្រកបនៅតាមតំបន់ប្រាសាទនៃដែនដីប្រជានៃកម្ពុជា ហើយដោយឡែកនៅក្នុងកម្មជាក្រុមរបស់បងយើងក៏មានការចម្លាក់សិល្បៈចម្លាក់នេះដែរគឺដោយស្នាដៃប៉ុនប្រសពរបស់ជាងខ្មែររបស់បងយើងនេះយើងឃើញប្រកបថាគឺគាត់កំពុងតែមកមានយឹកក្នុងការចម្លាក់ក្បាច់ទៅតាមសិល្បៈក្បាច់ដែលបាន រៀនចេះដឹងអំពីលោកគ្រូមុនមុនគឺក៏ពុបបាបរៈមុនមុនដែលបានបន្សល់ទុកហើយបន្តមកដល់យើងចំនួនក្រោយនឹងសូមព្រៃមិត្តជាងទាំងអស់គ្នាមើលទាំងអស់គ្នា ประมาณว่าประมาณแมตรประมาณประมาณกําพอประมาณแมตรนะแมตรประมาณตักแมตรประมาณตักเกือบ90ตักจํานวนสัตว์กรุดคือกําพอประมาณ90ประมาณตักยังเฮาถ้ามา190สังติเมตรนี่คือจํานวนประมาณ ចំនួននៃកណ្ណរហ្នឹងគឺកម្ពស់1ម៉ែត្រ90បានន័យថា190សង់ទីម៉ែត្រយើងហៅនិយមថា1ម៉ែត្រ9តឹកហ្នឹងគឺរូបសំណាករបស់កណ្ណរ ការកសាងសាលានេះគឺចាប់ផ្ដើមអំពីឆ្នាំ 2019 មកដល់ពេលនេះគេយើងឃើញថារយៈកាល 3 ឆ្នាំហើយយើងឃើញបានជាងជិតជា 70% ហើយបរិបូរណ៍វាលើក៏សម្រាប់ជាស្ថាបពរហើយ
ហើយទាំងអស់នេះគឺធ្វើអំពីស៊ីម៉ង់បេតុងហើយយ៉ាងពោះរៀងពោះទៅដែលយ៉ាងស្គមស្គាល់គួរជាទីច្រាស់ថ្លាជាញាតិញោមពុទ្ធបរិស័ទឃើញយើងមានការគំតំគំត្រយ៉ាងណានោះសូមយើងចាត់តោជាមួយនៃជំនុំចៅអធិការផ្ទាល់ដើម្បីយើងចូលរួមក្នុងការកសាងសមិទ្ធផលព្រះពុទ្ធសាសនាយីបោះខ្មែរយើងបានច្បាប់យក ព្រះពុទ្ធសាសនាជាទីពឹងទីរលឹកជាសារណដ្ឋានដ៏ឧត្តមអញ្ចឹងការកសាងសមិទ្ធផលផ្សេងៗក្នុងនោះមានក៏សាលាប្រោហៀតទាំងអស់នេះសិតតែជាសមិទ្ធផលឧទ្ទិសចំពោះព្រះពុទ្ធសាសនាទុកសម្រាប់ជាគេមរតកហើយជាខ្លាំងសម្រាប់បន្ទុកនៅវប្បធម៌របស់ជាតិខ្មែរយើងទីណាមានវត្តអារាមទីនោះគឺមានវប្បធម៌ខ្មែរមានជាតិខ្មែររស់នៅបានធំវង្សហើយបើទីណាមិនមានវត្តអារាមទេ ទីនោះគឺពួយកងខ្មែរកម្ពុជាក្រមក៏ត្រូវហ៊ុនហួយទៅតាមដំណើរនោះដែរពីប្រុសខ្មែរយើងអ្វីៗទាំងឡាយគឺសិតតែបន្ទុកនៅក្នុងវត្តអារាមពុទ្ធសាសនានេះឯងនឹងញាតិញោមពុទ្ធបរិស័ទបានឃើញបាត់ហើយគឺជាឧបឋានសាលាមួយដ៏ធំកំពស់ស្គមស្កាយតែម្ដងហើយសមិទ្ធផលនេះបានកសាងចាប់ឡើងពីឆ្នាំ2016រដូវកំពួនមកដល់យ៉ាងពេលនេះគឺ2021គឺអរិយកាល ប្រធានសាលានេះគឺបានចាត់ចែងកំណត់ឡើងអរិយកាលបីឆ្នាំមកហើយនេះគឺក្រុមការអភិបាលតាមមូលខុសត្រូវការគ្រប់គ្រងកសាងរបស់បដិជនរចនាធិការពញាពិសេសមុននៅដោយគណៈកម្មការអរិយកាលវត្តនិងពុទ្ធបរិស័ទជិតឆ្ងាយក្នុងស្រុកនិងក្រៅស្រុកដែលបានជួយឧបត្ថម្ភទំនុករងខំរហូតដល់បានទាំងទីរួម ដែលស្គមស្កាយនេះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់យើងចូលរួមក្នុងការកសាងសមិទ្ធផលព្រះពុទ្ធសាសនានេះជាងយើងចូលទៅក្នុងខាងក្នុងនៃសាលាទាំងអស់គ្នាដើម្បីយើងមើលរូបការដែលបាត់នៃការរៀបចំកសាងយ៉ាងណាទៀតនោះសូមចូលរួមអសនៈទាំងអស់គ្នាសូមបញ្ជាក់ផងដែរសាលានេះគឺ បណ្ដោយចំនួន35ម៉ែត្រកពីង15ម៉ែត្រហើយនៅកម្ពស់17ម៉ែត្រ